តោះខុសហើយបាទហ្នឹងហើយបងបងទាំងអស់គ្នាអឺខាននិយាយពីបញ្ហាប្រេងម៉ាស៊ីនយូរអីហើយគ្រាន់ថាចៃដន្យបងប្រុសគាត់មកដូរណាហើយជួបឯងតិចបានណា បាទ នេះអឺគាត់ដូរធ្លាប់ប្រើមូលីដល់ពេលដូរខុសប្រេងទៅមកយើ ខុសប្រេងហ្នឹងវាមានអារម្មណ៍ថាវាតឹងវាជន់អត់ធូរម៉ាស៊ីនដូចបោះអាប្រេង មូលីហ៎ លីនេះទេ ហើយមូលីនេះខ្ញុំនិយាយមែនណាអឺពិបាកមានប្រេងណាមកស៊ីវាបងបងទាំងអស់គ្នាហើយនៅកន្លែងខ្ញុំធានាថាប្រេងសុតសិន100%តែម្ដងរបស់ក្រុមហ៊ុនសុតសិនណាបងបងទាំងអស់គ្នាហើយអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងតាក់ទងលើកំហាប់ប្រេងនេះយើងអត់អាចចេះតែនិយាយចេះតែអួតចេះតែថាទេអ្វីដែលសំខាន់គឺការប្រើប្រាស់ផ្ទាល់គឺវាអែមមែនអត់ បាទខុសគ្នា ជន់ស្ទុះ អានេះជន់ស្ទុះស្រួលម៉ាស៊ីនស្ងាត់ ហើយដល់គីឡូប្រេងសិននៅតែស្ទុះ អត់អត់ស៊ីអត់បាត់ប្រេងនេះសំខាន់វាអត់បាត់ប្រេង បាទគ្រាន់តែដូរខុសយ៉ាប់ហើយ យ៉ាប់ បាទ មានអារម្មណ៍តឹងបាក់ជីហើយបាត់ប្រេងទៀត ហើយ promotion មកដូរមានដែរបង បាទ ថែម បាទបាទ អញ្ចឹងខ្ញុំចង់បញ្ជាក់ថាបងបងដែលគាត់មកដូរនៅកន្លែងខ្ញុំណាមិនចាំសួរបញ្ជាក់ខ្ញុំទេអ្វីដែលខ្ញុំបញ្ជាក់គឺថែមជូនតម្រងប្រេងគឺយើងថែមល្អទៀតហើយប្រភេទប្រេងជំនួយនេះគឺប្រេងសុតសិនរបស់ក្រុមហ៊ុនទៀតណាហើយអញ្ចឹងគាត់ប្រើឲ្យត្រូវនឹងកំហាប់ប្រេងម៉ាស៊ីននេះបងបងទាំងអស់គ្នាលេខ 0W20 ដែលវាដូចទៅនឹងលើកម្របនៅលើប្រេងម៉ាស៊ីនឡានណាដែល recommend មកពីក្រុមហ៊ុន Toyota តែម្ដងណាបងបងទាំងគ្នាលេខ 0W20 ហើយមានបងបងក៏សួរថាតើយើងគួរឡើងកំហាប់ប្រេងឬមួយក៏យើងប្រើប្រេងឲ្យដូចនឹងលើកម្របរបស់វាណាចឹងខ្ញុំចង់បញ្ជាក់ថាបើសិនជាឡានបងបងអែមម៉ាស៊ីនអែមជីអត់បាត់ប្រេងអត់អីទេយើងគួរតែបន្តប្រើលេខដដែលក្នុងលក្ខខណ្ឌថាបើវាស៊ីប្រេងបានយើងគួរឡើងកំហាប់ប្រេងនេះខ្ញុំខានថតបង្ហាញយូរកំហាប់ប្រេងនេះបងបងទាំងគ្នានេះលេខ 0W20 ហើយនេះលេខ53លេខ10ខ្សែលេខ53អញ្ចឹងបងបងមើលលំហូរប្រេងមានន័យថាលេខកាន់តែទាបវាកាន់តែរាវហើយលេខកាន់តែទាបកាន់តែថ្លៃបងបងទាំងអស់គ្នាកំហាប់ប្រេងលេខកាន់តែខ្ពស់គឺតម្លៃវាក៏ធូរទៅតាមនឹងដែរអញ្ចឹងបងបងមើលលេខ10ខ្សែអញ្ចឹងឡានព្រុស010ជំនាន់ទី3ខ្លះចាក់រហូតដល់10ខ្សែបងបងមើលលំហូរប្រេងគឺស្អិតមែនតែនខាប់មែនតែនអញ្ចឹងយើងដាក់ទៅធ្វើឲ្យឡានរត់ស្ទក់ស៊ីសាំងបងបងមើលណាសំបីតែលេខ53នេះបងបងមើលលេខ53ឲ្យ020លំហូរវាក៏ខុសគ្នាដែរអញ្ចឹងនៅពេលដែលចាក់ចូលទៅក្នុងម៉ាស៊ីននៅពេលបងបងមកឆេះឡានបងបងដឹងហើយថាលំហូរប្រេងមួយណាដែលវាបាចសាចមកលើក្បាលចប៉ាប់ក៏ពីស្តុងឲ្យវាសាប់ណាអញ្ចឹងច្បាស់ជាលេខ 0W20 ហើយហើយការងារយើងធ្វើជាប្រចាំថ្ងៃបងបងទាំងអស់គ្នាដូរអាកុយជួសជុលស្លឹកអាកុយគឺធ្វើជាប្រចាំថ្ងៃហើយទៅលើជំនាញបទពិសោធន៍គឺដោយបងបងបានដឹងហើយគឺយើងធានា100%តាក់ទងមិនថាអាកុយ ABS ទេបងបងមក check ធ្វើមកហើយអាវ៉ាន់យើងធានាគុណភាពជូនបងបងដូចគ្នាហើយ promotion នេះគឺនៅតែបន្តថែមជូនបងបងដូចគ្នាអឺថែមប្រភេទប្រេងជំនួយមួយហើយតម្រងប្រេងមួយអញ្ចឹងបងបងដែលគាត់ជា fan មូលីអាចធ្វើការយកមក check ផ្លាស់ប្ដូរបានហើយក៏ដូចជាតូតាឈីយើងមានប្រេងតូតាឈីមួយទៀតអញ្ចឹងបងបងដែលគាត់ជា fan តូតាឈីក៏អាចធ្វើការយកមក check ផ្លាស់ប្ដូរបានដែរ promotion ថែមដូចគ្នាមានប្រភេទប្រេងជំនួយ4មុខដែលខ្ញុំបង្ហាញណាជំនួយម៉ាស៊ីនជំនួយក្រវ៉ាត់ក្លុកលាងលាងបិចសាំង4មុខហ្នឹងបងបងអាចយកមកមុខបានក៏ដូចជាការថែមជូនតម្រងប្រេងអែម៉ាស៊ីនត្រជាក់ស្លឹកអូបដាក់ក្នុងណាទឹកថ្នាំអញកញ្ចក់ហ្នឹងឈុត promotion របស់តូតាឈីហើយតម្លៃខ្ញុំបញ្ជាក់បងបងទាំងអស់គ្នាកុំឲ្យបងបងបាក់សួរគឺ80ដុល្លារព្រោះអីបងបងខ្លះគាត់នៅតែchat សួរអញ្ចឹងហើយតម្លៃគឺអត់មានការប្រែប្រួលទេខ្លាចតែក្រុមហ៊ុនឡើងថ្លៃអញ្ចឹងយើងនឹងឡើងទៅតាមនឹងដែរតែបើសិនជាក្រុមហ៊ុនអត់ឡើងថ្លៃទេតម្លៃគឺនៅដដែលបងបងទាំងអស់គ្នាហើយជាមួយនឹងឈុតការថែមណាហើយការងារព្រឹកនេះគឺយើងដូរអាគុយសំណុំជាមួយនឹងជួសជុលសន្លឹកបងបងទាំងអស់គ្នាសម្រាប់ឡានបងបងប្រុសមួយគ្រឿងនេះគឺយើងដូរអាគុយសំណុំឆ្នាំ013ហើយក៏ដូចជាជួសជុលសន្លឹកអាគុយដូរសន្លឹកអាគុយអញ្ចឹងការជួសជុលសន្លឹកអាគុយក៏យើងធានាគុណភាពជូនបងបងដូចគ្នាដែររយៈពេល3ខែក្នុងពេលបងបងយកទៅប្រើរយៈពេល3ខែនៅក្នុងការធានាហ្នឹងបើសិនជាមានបញ្ហាគឺយើងដូរថ្មីជូនបងបងតែម្ដងហើយឥឡូវយើងមកមើលអាគុយសំណុំសិនវិញបងបងទាំងអស់គ្នាថ្ងៃទី8ខែ9 2025ហើយបងបងបានឃើញហើយនេះអឺសិតតែអាគុយដែលធ្លាប់បានជួសជុលណាផ្លាស់ប្ដូរអញ្ចឹងនៅក្នុងការបងបងប្រើប្រាស់កាលណាអាគុយតែជួសជុលញឹកញាប់ច្រើនដងមិនមែនថាវាអត់មានគុណភាពប្រើបានយូរទេតែបើសិនជាយើងប្រើប្រាស់យូរហើយវាចាប់ដើមលោតខូចទៀតអាហ្នឹងមានន័យថាអាគុយហ្នឹងវាចាប់ដើមធ្លាក់គុណភាពហើយឧទាហរណ៍ថាបងបងជួសជុលហើយប្រើមួយឆ្នាំជាងពីរឆ្នាំជាងទៅខូចហើយយើងជួសជុលទៀតជួសជុលលើក្រោយវាធ្វើបានតែមួយខែពីរខែលោតមួយខែពីរខែលោតមានន័យថាកម្រិតគុណភាពអាគុយនៅក្នុងហ្នឹងវាចាប់ដើមធ្លាក់ អញ្ចឹងបងបងអាចពិចារណាដូចជាសំណុំចេះបានដាក់ឆ្នាំខ្ពស់កាលណាល្អកាលហ្នឹងបងបងទាំងអស់គ្នាអញ្ចឹងអាគុយនេះឆ្នាំ013បងបងទាំងអស់គ្នាអឺយើងមើលថ្ងៃខែឆ្នាំផលិតមានន័យថាថ្ងៃលេខ12នេះគឺជាថ្ងៃផលិតហើយលេខ7គឺជាខែហើយលេខអក្សរអូមិនមែនលេខ0ទេណាបងបងទាំងអស់គ្នាខ្ទង់ទី4ហ្នឹងគឺគេតាំងដាក់អក្សរយ៉ាងអក្សរអូនេះតំណាងឲ្យឆ្នាំផលិត2013អញ្ចឹងយើងមកមើលគឺបាកូដថ្ងៃខែឆ្នាំផលិតដូចគ្នាទាំងអស់អញ្ចឹងបងបងដែលគាត់មកដូរអវ៉ាន់នៅកន្លែងខ្ញុំណាកុំព្រួយបារម្ភ រៀបចំចេញ ទោះបងបងអត់ចេះមើលក៏យើងបង្ហាញពីរបៀបមើលថ្ងៃខែឆ្នាំផលិតរបស់អាកុយដែរថាសំណុំស៊ីនមិនសំណុំស៊ីនបែបណានេះបងបងទាំងអស់គ្នាបងបងមើលអាកុយដែលគាត់ធ្លាប់ធ្វើណានេះយើងមើលបាកូដណាបងបងទាំងអស់គ្នាថ្ងៃ23ខែ9អានេះថ្ងៃទី10ខែ2អានេះថ្ងៃទី10ខែ2មានន័យថាស៊ីនសំណុំដើមរបស់វានេះបងបងឃើញហើយថ្ងៃទី10ខែ2ដល់ពេលអានេះថ្ងៃទី13អាថ្ងៃទី18ខែ3 18ខែ3អញ្ចឹងបងបងទាំងអស់គ្នាអាគុយគឺវាខុសគ្នាទាំងអស់បាកូដនេះថ្ងៃ22ខែ1ឃើញទេបងបងទាំងអស់គ្នាអញ្ចឹងតាក់ទងនឹងអាគុយនេះកាលណាតែធ្លាប់ជួសជុលហើយគឺស្លឹកអាគុយគឺបាកូដវាអត់ដូចគ្នាទាំងអស់បងបងទាំងអស់គ្នាលុះត្រាតែអាគុយសំណុំសេនអញ្ចឹងបងបងដែលគាត់មានបញ្ហាមិនថាអាគុយ ABS ការថែទាំប្រេងម៉ាស៊ីនម៉ាស៊ីនប្រអប់លេខឬមួយក៏ប្រព័ន្ធម៉ាស៊ីនត្រជាក់ប្រព័ន្ធជាងក្រោមគឺយើង check ធ្វើមកកំ pl បងបងទាំងអស់គ្នាបាននៅក្នុង stock ណាគឺយើងមានចូលថ្មីមករហូតបងបងទាំងអស់គ្នា។